ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាអ្នកណាថាសម្បុលស្រអែមស្លៀកពាក់ពណ៌ឆើតមិនសមសុភ័ក្រកុសមាស្អាតប្លែកក្នុងឈុតប្រពៃណីមួយនេះដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តបទព័រមីនរបស់សុភ័ក្រកុសមាក៏ដូចជាបានទស្សនានៅកម្រងរូបភាពដែលផ្ដិតចេញពីការថតសំអាងការឈុតប្រពៃណីដ៏ស្រស់ស្អាតជាមួយនឹងឈុតសម្លៀកបំពាក់មានពណ៌ឆើតស្រស់ចេញពីសុភ័ក្រកុសមាតើស័ក្តិសមប៉ុណ្ណានោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទ Channel យើងខ្ញុំហើយសូមជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយថាកញ្ញាសុភ័ក្រកុសមាគឺជាតារាស្រីមួយរូបពោពេញទៅដោយពហុជំនាញអាចធ្វើបានសឹងតែគ្រប់ផ្នែកក្នុងវិស័យសិល្បៈជាពិសេសប្រកបដោយសម្ដីចាក់ទឹកមិនលែងបែបកំ plop កំ plaing ធ្វើឲ្យមហាជនក៏ដូចជាសំណាក់ប្រិយមិត្តគាំទ្ររបស់កញ្ញាពេញចិត្តយ៉ាងខ្លាំងជាមួយនឹងស្ទាយក៏ដូចជាការប៉ិនប្រសពរបស់ពិធីការនីរូបនេះយ៉ាងណាមិញមួយរយៈពេលចុងក្រោយនេះកញ្ញាពិតជាទទួលបានប្រជាប្រិយភាពខ្លាំងពីសំណាក់មហាជនក៏ដូចជា friend របស់កញ្ញាផ្ទាល់ដោយអ្នកកញ្ញាជាតារាស្រីដែលអាចធ្វើឲ្យទស្សនិកជនមានភាពសប្បាយរីករាយជាមួយនឹងកញ្ញាយ៉ាងខ្លាំងខណៈដែលកញ្ញាតែងតែបង្ហាញពីការលេងសើចនិងកាយវិការកំ plop កំ plaing ជាច្រើនជាការពិតណាបើងាកមកមើលការតបតែងខ្លួនរបស់កញ្ញាសុភ័ក្រកុសមាវិញពិតជាមានភាពលេចធ្លោខ្លាំងនិងសម្រស់ស្អាតណាស់រាល់ការតបតែងខ្លួនរបស់កញ្ញាតែងតែធ្វើឲ្យ friend សរសើរគ្រប់គ្នាថាស្អាតនិងទាន់សម័យមិនថាការស្លៀកពាក់ចូលរួមកម្មវិធីឬក៏ជាសម្លៀកបំពាក់សាមញ្ញបែបធម្មតានោះទេតែអ្វីដែលកាន់តែចាប់អារម្មណ៍នោះស្រាប់តែពេលថ្មីៗនេះកញ្ញាបានបង្ហាញវីដេអូមួយដោយកញ្ញាបានស្លៀកនៅឈុតប្រពៃណីខ្មែរបែបកូនក្រមុំមើលទៅពិតជាស្អាតប្លែកភ្នែកខ្លាំងតែម្ដងនឹងកំរនឹងបានឃើញកញ្ញាស្លៀកពាក់នៅឈុតកូនក្រមុំបែបនេះណាដែលមើលទៅពិតជាស្រស់ស្អាតសមសួនខ្លាំងណាស់ធ្លាប់តែឃើញកញ្ញាសុភ័ក្រកុសមាស្លៀកពាក់បែបយុវវ័យធ្វើចរិតបែបចាកំ plop កំ plaing តែពេលនេះវិញស្លៀកសម្លៀកបំពាក់ប្រពៃណីបែបកូនក្រមុំគឺមើលទៅពិតជាស្អាតបែបសុភាពសមសួនសមខ្លាំងណាស់ពិតជាស័ក្តិសមជាមួយនឹងគេឲ្យឈ្មោះថាតារាពហុជំនាញមែនចាដូច្នេះរឿងរ៉ាវតាក់ទងទៅនឹងកញ្ញាសុភ័ក្រកុសមាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា